អញ្ញាក្រុមញាសួរពុកម៉ែបងប្អូនពីឃ្លាំងរិទ្ធិសីខេមបូអូតូយើងទៀតណាថ្ងៃនេះយើងមានអម Mazda Eclipse 2019 full option ណាតាក់លេខ AX បាទឡាន2019តឡានតែតានីឆ្នាំស៊ីនបាទបាញ់តកាងជាន់នេះមួយហើយឡានលេខគុជហើយស្អាតណាគុជហើយនៅពលកាងសារលេងនៅកន្លែងលេងឡានណានៅលេងឡានដឹងតែភ្លឺដាច់ហ្មងស្អាតណាបាទតែឆ្នាំស៊ីនមើលបានហើយប្លុកម៉ាស៊ីនវិញនេះ019នេះតែញាក់សាច់មើលតែតែមកម៉ែមកតែអត់មានដាច់តែមិននេះនេះតែអត់តែជាមួយមកមើលនេះអងតែមកនៅថ្មីជ្រឿងហើយនេះបិចសាំងបិចអីថ្មីអងបិចសាំងបិចអីបាទអែមអីទាំងអស់ឡានថ្មីក្លុកកលៀតអីស្អាតអត់មានដោះខ្វល់បាញ់ដោះអីបាញ់ដោះគ្រាបាញ់ទេតែមិនធ្វើមកតែទេតែទៅមុខទេក៏អែមតែទាំងអស់នៅស្អាតលឹងលឹងមកចាក់ចងឲ្យស្អាតឡានអែមមែនទេ019ហើយបើនិយាយពីគីឡូវិញគីឡូវិញហ្នឹងតែញាក់ទេណាបាទ019គីឡូស៊ីនដូចជា46000គីឡូហើយសំបកកង់អែមនៅថ្មីជ្រឹងឡានអត់ជិះមែនឡានអត់ជិះមែនបាទបើឡានដូរសំបកកង់អស់មកឈុតហើយមកប្រាប់ពុកម៉ែបងប្អូនថា46000គីឡូក៏អត់ជឿដែរឡាននេះបាទពុកម៉ែនិងបងប្អូនអត់ជឿហ្មងហើយឡានស្អាតគ្រឿងក្នុងវិញញាក់សាច់ណា46000គីឡូ019មើលពុកមើលអីមើលដៃជកូតពនីថ្មីជ្រើងហ្មងបាទហើយក្រង់អីអែមស្អាតនៅដំណាការរបស់ទាំងអស់ហ្នឹងពុកម៉ែបងប្អូនហើយដៃជកូតឯងមើលណាកលាថ្មីជ្រើងណាដូចខ្ញុំនិយាយជូនពុកម៉ែបងប្អូនហ្នឹងណាពុកគឺស៊ីនទាំងអស់អត់មានដេមកខ្លែបណាឡើយពុកស៊ីនបាទនិយាយទៅគេស៊ីជាមួយនឹងឆ្នាំជាមួយនឹងស្បែកពុកហើយជាមួយនឹងគីឡូគេត្រូវណាឡានអត់មានតម្លាក់គីឡូតម្លាក់អីទេមើលពុកមើលបានអែមមែនដែរឡានគនីជូនមក Eclipse 2019នេះបាទសាក់ស៊ីសំបកកង់ថតបាតក្រោមជូនពុកម៉ែបងប្អូនអែមមែនដែរ Parking Sensor ដែរក្រោយនេះមានទាំងអស់ណាលាក់លេខ 2AX បាទបាតក្រោម XJ អូអែមណាម៉ែបងប្អូនមកគ្រឿងនេះ019 Eclipse ស៊ីនជុំណាបាទសំបកកង់ថ្មីគីឡូតិចខាងក្នុងថ្មីបាទអត់មានតម្លាក់គីឡូអត់មានអីទេបាទមកស្អាតមែនតើឡានឆ្នាំស្មាតស្អាតស៊ីនមួយជុំណាពុកម៉ែបងប្អូនកញ្ចក់នេះក្តោបកញ្ចក់នេះក្តោបណាភ្លេចអួតពុកម៉ែបងប្អូនទៅនេះប្រើមិនចេះបកថង់ចេញផងប្រើមិនចេះបកថង់បាំងថ្ងៃចេញផងឡានអីនៅស្អាតគ្រប់កលុកកលៀតណានេះគេតអានេះគេណាសម្រាប់យើងសាកទូរស័ព្ទស្រួលណាពុកម៉ែបងប្អូនណាបាទញេគេណាបាទយាយស៊ីនគេណាហ្នឹងណាបាទអាយ៉ាយក្រោយយ៉ាអីមកឆ្ងាញ់មានកាមេរ៉ាយ៉ាយក្រោយនៅហ្នឹងទាំងអស់ណាបងម៉ែបងប្អូនបាទឡានគឺថ្មីបាទឡាប៉ុងថតឡាប៉ុងឲ្យមើលឡាប៉ុងឲ្យនៅថ្មីជ្រើងណាអែមឡានផែនចឹងផែនចឹងມັນត្រូវដៃវត្តស័យទិញផែនចឹងມັນជាតិលក់ធានាខុសត្រូវហ្មងទទួលខុសត្រូវហ្មងថាស្អាតឡានភ្លឹងហ្មងណាបងម៉ែបងប្អូនណាមញ៉ែត MV បាទមញ៉ែត MV ណាអ្នក MV ឈៀកពុនផ្លូវអីបងមកចាប់ណាអានេះម៉ាស៊ីនធំណាអញ្ចឹងអឺមលៀន6ហើយបាទមលៀន6ហើយបាទម៉ាស៊ីនទូចទេហើយស៊ីនមកជុំអញ្ចឹងមកបាញ់តកាងមុខនេះមួយទេបាទកាងមុខនេះបាញ់តាំងពីម្ចាស់គាត់មែនបាទខ្ញុំអត់មានបាញ់អីទេបាទឡាននេះឡានវាជាបំផុតទេកាងមុខឡានឆ្នាំប៉ុណ្ណេះកកិតឆ្កូតអីទូចអញ្ចឹងទៅគាត់បាញ់ហើយបាទតាក់ឆ្នាំអត់មានបាញ់ទេស៊ីនជុំបាទតាក់ឆ្នាំលើសាច់ដែកណាបាទឡានថ្មីខ្លាំងអញ្ចឹងតម្លៃអីក៏ល្អដែរ Mazda នេះតម្លៃក្រោម 30,000 ណាបងប្អូន 29,000
បាទ19,000សម្រាប់ចូលរួមគឺចូលរួម2,500 3,000 ក៏បានអីក៏បានណាសិក្សាបងលួបានណារយៈពេល3ថ្ងៃដល់ឡានបានណាសិក្សាលឿនណាខាងដៃគូសហការរបស់យើងទោះជាយើងអត់មានលួឃ្លាំងក៏ដោយយើងមិនលួធនាគារតែការប្រាក់យើងជូនពុកម៉ែបងប្អូនមកល្អឲ្យណាចាប់ពី 0.75 ទៅឲ្យតែពុកម៉ែបងប្អូនត្រូវលក្ខខណ្ឌបាទតែលក្ខខណ្ឌរបស់យើងពី 0.75 ទៅដល់ 1.5 សំខាន់បំផុតគឺលក្ខខណ្ឌរបស់ពុកម៉ែបងប្អូនត្រូវលក្ខខណ្ឌណាពួកខ្ញុំនៅខាងខ្ញុំសិក្សាបងមលួខ្ញុំអត់ចូលចិត្តរុញពីមន្ត្រីគេទៅមន្ត្រីគេទេខ្ញុំសិក្សាលក្ខខណ្ឌពុកម៉ែបងប្អូនហើយថាពុកម៉ែបងប្អូនដាក់ទៅលក្ខខណ្ឌណាការប្រាក់ណាខ្ញុំប្រាប់ជូនពុកម៉ែបងប្អូនអស់អញ្ចឹងណាហើយសម្រាប់ឯកសារបងមលួធានាជូនបាទអត់ជាប់ជូនលុយកក់វិញ 100% បាទអញ្ចឹងមើលបានបាទ Mazda BT50 Eclipse 2019 Full Option បាទតម្លៃ 29,000 បាទសម្រាប់ការឆ្លងចាក់តបមកបានណាពុកម៉ែបងប្អូនបាទសូមអរគុណជម្រាបលាបាយបាយ